សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅឃើញហើយអរជំនួសលោកដួងឆៃអ្នកគូដណ្ដឹងដាក់មួយឈុតនៃស្អាតណាស់ក្នុងថ្ងៃគូខូបកំណាកូនស្រីលោកដួងកំឡុងពិសេសលេខ 1 សូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី 26 ខែឧសភាឆ្នាំ 2026លោកដួងកំឡុងដែលត្រូវជាប្អូនប្រុសបង្កើតរបស់លោកដួងឆៃបានចូលរោងការតាមប្រពៃណីហើយជាមួយនារីដ៏ស្រស់ស្អាតម្នាក់ឈ្មោះដេតម៉ារីណាមើលទៅកម
ក្រោយបានសម្រាកូនស្រីដែលជោគជ័យម្នាក់ទាំងម្ដាយនិងកូនមានសុខភាពល្អណាស់ពិសេសអូនទេវីមានមុខមាត់គួរឲ្យស្រឡាញ់ណាស់មកកែឡើងខ្ជូតកាត់ដូចម៉ាក់ម៉ាក់អញ្ចឹងចំណែកការពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022លោកឌុងកឹមឡុងនិងភរិយាបានធ្វើពិធីខួបកំណើតឲ្យកូនស្រីរបស់ខ្លួនមើលទៅពិតជាសប្បាយណាស់ដោយជួបជុំគ្រួសារពិសេសជុំទាំងបងប្អូននិងម្ដាយពិសេសលេខមុខលោកឌុងងៀបដែលត្រូវជាឪពុកខ្លួនក្នុង